ពិតជាសំណាងមែនបានរង្វាន់ 2.5 លានដុល្លារបន្ទាប់ពីរើសបានវត្ថុនេះចាថាតើហេតុអ្វីបានជាឲ្យច្រើនដល់ថ្នាក់នេះតើរបស់នោះសំខាន់បែបណាឲ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាបុរសជំនាញដារាវរោគលោហៈម្នាក់នៅអង់គ្លេសបានទទួលប្រាក់រង្វាន់សន្ធឹកសន្ធាប់ដល់ទៅ 2.5 លានដុល្លារក្រោយពេលគាត់រកឃើញវត្ថុធ្វើអំពីមាសប្រាក់របស់ជនជាតិ Viking នេះសតវត្សទី10សារព័ត៌មាន Independent ចុះផ្សាយថ្ងៃទី14ឧសភាឲ្យដឹងថាលោក Derek MC Lennon អ្នកជំនាញការរករងលោហៈនៅអង់គ្លេសតើបទទួលបានប្រាក់រង្វាន់ 2.5 លានដុល្លារបន្ទាប់ពីរកឃើញឃ្លាំងទ្រព្យធំបំផុតតាំងពីមុនមកនេះជាឃ្លាំងទ្រព្យសម្បត្តិបន្សល់ទុកពីសតវត្សទី10ស្ថិតនៅតំបន់នេរដីស្កុតឡែនត្រូវបានគាត់រកឃើញនៅឆ្នាំ2014ឃ្លាំងទ្រព្យនេះមានវត្ថុប្រមាណ100មុងកងដៃដង្កាបសក់ចិញ្ចៀនឈើឆ្កាងរបស់សាសនាគីរូវត្ថុដែល MC Lennon រកឃើញត្រូវបានផលិតពីប្រាក់ភិកច្រើនហើយក៏មានវត្ថុសម្បាញ់និងគ្រឿងសម្អាងពីលោហៈធាតុមានតម្លៃផ្សេងទៀតសារមន្ទីរជាតិស្កុតឡែនឲ្យដឹងថាឃ្លាំងទ្រព្យនេះគឺមានតែមួយគុណព្រោះវាផ្ទុកនៅវត្ថុតំណាងឲ្យទំនាក់ទំនងពុំធ្លាប់បានដឹងរវាងមនុស្សនិងមនុស្សនៅទ្វីបអឺរ៉ុបអំឡុងសតវត្សទី10ជាបុរសម្នាក់ទទួលបានប្រាក់រង្វាន់រហូតដល់ 2.5 លានដុល្លារបន្ទាប់ពីរកឃើញវត្ថុដ៏មានតម្លៃជាច្រើនអាចនិយាយបានថាគឺជាឃ្លាំងទ្រាំដែលបន្សល់ទុកតាំងពីសតវត្សទី10មកម្លេះដែលនៅក្នុងនោះមានវត្ថុប្រមាណ100មុងដែលសុទ្ធសឹងតែជារបស់មានតម្លៃដូច្នេះហើយបានជាលោកទទួលបានប្រាក់រង្វាន់លើកទឹកចិត្តច្រើនបែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា